បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់និងទស្សនាផងដែរតែព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាធ្លាប់តែឃើញច័ន្ទកូមែនច្រៀងចម្រៀងមានភ្លេងពេលនេះច្រៀងគោកមិននឹកស្មានថាសម្លេងរបស់គាត់ពិរោះបែបនេះទេស្រេចដាច់ល្អណាស់បាទតាក់ទងជាមួយនឹងបានបេក្ខជនដែលបានចូលរួមមកប្រឡងកម្មវិធីចម្រៀងលំដាប់ពិភពលោកបាទគឺ X Factor Cambodia រដូវកាលទី1បាទច័ន្ទកូមែនបាទដែលមានការទទួលគាំទ្រយ៉ាងច្រើនពីបណ្ដាបាទពុកម៉ែបងប្អូនប្រិយមិត្តដែលជា fan របស់គាត់បាទដែលអស់លោកអ្នកចាត់ទុកគាត់ជា idol នោះបាទមុននឹងឈានទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគុណជួយចុចแชร์ម្នាក់មួយ Subscribe ឬពិសជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះធ្លាប់តែឃើញច័ន្ទកូមែនច្រៀងចម្រៀងបានមានភ្លេងតែពេលនេះបានគាត់បានច្រៀងគោកតែម្ដងបានអតីតបេក្ខជនដ៏លេចធ្លោម្នាក់ក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក X Factor Cambodia រដូវកាលទី1លោកច័ន្ទកូមែនទោះជាមិនបានទទួលពាននៅក្នុងកម្មវិធីប្រឡងចម្រៀងដ៏ល្បីនេះក៏ដោយតែទឹកដមសម្លេងរបស់លោកត្រូវបានមហាជនទទួលស្គាល់ថាពិតជាចម្រៀងពីរោះខ្លាំងណាស់ហើយគេឈ្មោះរបស់ច័ន្ទកូមែនក៏ត្រូវបានមហាជនស្គាល់ស្ទើរតែពេញមួយប្រទេសទៅហើយផងដែរក្រោយពេលដែលគាត់បានចូលរួមប្រឡងនៅកម្មវិធីចម្រៀងនៅក្នុងកម្មវិធី X Factor Cambodia មហាជនមួយចំនួនប្រហែលជាធ្លាប់តែឃើញលោកច័ន្ទកូមែនច្រៀងចម្រៀងមានភ្លេងតែមើលទៅពេលដែលគាត់ច្រៀងចម្រៀងបានអត់ភ្លេងប្រិមត្តប្រហាជាមិនធ្លាប់បានស្ដាប់នោះទេឥឡូវនេះយើងនឹងនាំអារម្មណ៍ប្រិមត្តអស់គ្នាបានស្ដាប់ផងដែរបាទតាតាលោកច័ន្ទកូមែនជាងប្រុសបែបណាទៅអត់ពុកម៉ែបងប្អូនការបកស្រាយបទចម្រៀងគោកឥតភ្លេងរបស់លោកច័ន្ទកូមែនបានលើកយកបទចម្រៀងរបស់លោកយឿនអនុសាវរីយ៍ដែលមានចំណងជើងថាទីងមុំបាទតាក់ទងទៅនឹងលោកច័ន្ទកូមែនដែលគាត់ធ្លាប់តែធ្វើការបកស្រាយបាទបទចម្រៀងដែលមានភ្លេងពេលនេះគាត់ធ្វើការបកស្រាយបាទបទចម្រៀងរបស់លោកយឿនអនុសាវរីយ៍បាទដែលមានចំណងជើងថាបាទទីមុំបច្ចាប្រយោជន៍ណាទៅជាចុងបញ្ចប់ទីព័ត៌មានក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា